ថ្ងៃទី12ខែវិច្ឆិកាឆ្នាំ1997រដូវក្តៅទៅបានកន្លងហួសចំនួនមកវិញនៅដើមវិច្ឆិកាថ្មីខែដែលប្រជាជនទាំងប្រុសស្រីនាំគ្នាលោកលីរៀបចំថ្នាសំណាបព្រោះសាបសន្ទូងឲ្យបានរស់រាន់និងតាន់ពេលទឹកសម្រក់កំពុងស្រក់ម្ដងបន្តិចម្ដងបន្តិចហូរច្បិចនាំទាំងកូនត្រីកូនក្តាមកំពុងហែលបញ្ច្រាស់អស្រាស្រាមនៅក្នុងកូនប្រឡាយដែលតបជាប់ពីទីឆ្ងាយនៃមាត់បឹងឈូកដើមប្រលិតរំចេករំចងក៏កំពុងយោលបង្ហាគុន្ធីពីដោតាមវាយុនិរដីក្រោមរស្មីព្រះអាទិត្យស្រទុំព្រមដោយស្រទំអនឡាញនៃដុំពពកខ្មៅកំពុងរសាត់ឆ្ពោះទៅយ៉ាងលឿនលយនៀបផ្ទៃអាចដកអាកាសឃើញច្បាស់ទាំងបាក់សីបាក់សាត្រៀបត្រាហើរក្រឡឹងចំណីនៅក្នុងវិលសំណាបខ្ញុំថ្នាលស្រែទឹកលិចទើបស្រកដីសាមជ្រាយវាពិតមិនងាយក្នុងការធ្វើដំណើរដោយពាក់ស្បែកជើងគឺមានតែជិះរទេះគោឬបោះចំហៀនដល់ជើងទទេទើបឆាប់បានដល់ក្រឡេកមើលត្រកូនលិចទឹកចាប់ផ្ដើមរលួយខ្សែប្រាណស្របពេលស្មៅចិញ្ចៀនបានលូតចេញពន្លកមកខ្ចីខ្ចីប្រៀបបាននឹងអាហារដ៏ល្អឥតបីចំពោះសត្វវិហនៈទាំងក្របីគោដែលកំពុងស្រែកធ្ងោអូសរទេះរណោះនឹងកលក្នុងចំការកសិករដងផ្លូវរិចរើសឹកដោយអំណាចនៃទឹកក្រងដំដប់ជាច្រើនខែនៅសល់ត្រឹមតែទួលខ្លះៗនឹងអាចឲ្យយើងធ្វើដំណើរបន្តទៅកាន់ទីព្រៃដែនដីខ្ពង់រាបផ្ដល់មលុបគ្រប់កាលវេលាជួនពេលខ្លះក៏ធ្លាប់អាស្រ័យនឹងត្រីក្នុងគ្រានឿយហត់អស់កម្លាំងបន្ទាប់ពីការងាររួចរាល់ក៏វិលត្រឡប់មកអង្គុយមើលភ្លើងបាយនិងឆ្លៀតដើរទៅកាយរកមើលពងអណ្ដើកក្បែរមាត់ព្រៃលិចទឹកតាមជំរាលមាត់បឹងពីអ្នកអពុម៉ាក់សំឡាញ់រួចវិលត្រឡប់វិញព្រមជាមួយខ្ចងក្តាមមួយថ្នក់អាវសំឡោមជូរស្លឹកសំដានបងកូនត្រីដែលទើបលើកពីទ្រូថ្មីថ្មីសាយមានអស់ជារស់រួមសំនឹងដង្កៀបក្តាមខ្ចងស្រែគិតហើយលៀបទឹកមាត់អត់ល្ហែចង់ឲ្យឆ្អិនឆាប់ស្ថិតនៅក្នុងគ្រួសារដែលមានជីវភាពសមរម្យមួយដោយឪពុកជាមន្ត្រីភូមិឃុំនិងម្ដាយជាអ្នកលក់ដូរបន្តិចបន្តួចនៅផ្ទះវិចិត្រក៏ត្រូវបានលើកទឹកចិត្តក៏ដូចជាទំនុកបំរុងយ៉ាងល្អក្នុងការសិក្សានិងតែងតែទទួលបាននូវព្រំវិហារធម៌ពីអ្នកមានគុណទាំងពីរតាំងពីចម្រើនវ័យរៀងមកក្នុងទំនាក់ទំនងជាមួយមនុស្សទូទៅពីចិត្តក៏ត្រូវបានរាប់ថាជាក្មេងដែលមិនសូវចូលចិត្តលេងឬនិយាយច្រើនឡើយអាចថាប្រហែលជាគេមានឈាមជ័រនិងនិស័យពីឪពុករបស់គេដែលជាមន្ត្រីរាជការនិងមានភាពម៉ត់ចត់នៅក្នុងការងារបើក្រឡេកទៅមើលលទ្ធផលនៃការសិក្សាក៏បង្ហាញថាគេមានគុណសម្បត្តិគ្រប់គ្រាន់និងដណ្ដើមយកលេខ1ឬលេខ2ជារៀងរាល់ខែហើយធ្វើត្បិតតែគេជាសិស្សពូកែបែបនេះមែនប៉ុន្តែគេក៏នៅតែមានពេលកំសាន្តនិងសាងភាពរីករាយជាមួយមិត្តរួមថ្នាក់ជានិច្ចក្នុងគេហដ្ឋានរស់នៅដែលហេតុថាគេកើតមកជាក្មេងប្រុសគឺពុំសូវមានការរៀបចំទុកដាក់ឲ្យមានសណ្ដាប់ធ្នាប់ច្រើនដូចទៅនឹងក្មេងស្រីឡើយគេចូលចិត្តអានសៀវភៅមែនពិតប៉ុន្តែចំពោះសៀវភៅដែលគេអានរួចគឺតែងតែទុកចោលនិងនៅរត់រីពីផ្ទះហើយក៏មានមិនតិចពេលដែរដែលធ្លាប់ត្រូវម្ដាយគេវាយដោយសារទំទាប់មួយនេះវិចិត្រមិនដែលឃើញបានដើរលេងទៅណាឆ្ងាយទេក៏ព្រោះតែបងប្អូនសាច់ញាតិរបស់គេរស់នៅខេត្តទីទីពីគ្នាខ្លាំងពេករហូតគេមានទាំងដឹងថារាល់ថ្ងៃមានបងប្អូននៅទីណាខ្លះផងយូយូទើបឃើញមានមាមីងគេមកលេងបានម្ដងម្ដងដែរពេលវេលាបានកន្លងផុតហួសទៅជាច្រើនថ្ងៃខែគេក៏បានរៀនចប់ថ្នាក់វិទ្យាល័យនិងបានទៅបន្តការសិក្សានៅភ្នំពេញប៉ុន្តែរៀនបានតែ2ឆ្នាំគេក៏ជាប់អាហារូបករណ៍ទៅរៀននៅក្រៅប្រទេសឆ្នាំនេះគេមានអាយុ20ស្តាងហើយអាចថាជាការចាក់ចេញមួយដ៏មិនអស់អាល័យនិងទទួលបានការនឹករលឹកខ្លាំងណាស់ពីសំណាក់ឪពុកម្ដាយក្នុងវ័យអាយុប៉ុននេះប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏គេនៅតែអាចមានសល់ពេលប្រមាណជាង1ខែមុននឹងការចាក់ចេញទៅ
นสอลเปิดตุ่มในคลาวิจัดก็ชลิดฟื้นดำนาตะการกันไลน์จิจารันตามไม่กำอ่อยนักสรุปขนมระยะกาได้หนึ่งเตยจำนายเปิดสนานเนสรุปเกยังยู่ข้างมุกนี้ทั้งไงมวยเกย์บ้านฟื้นดำนาตะดอปแต่สัญญิตได้ในช่างไงแขนปร้องจิมวยหนึ่งเออปุ่มมาได้ระบอกเกย์ได้ดำใบกำสารหนึ่งสู้สกตุกธรรมดาขนมนิ่มจีบองปอนสัจซาโลหิตกรุ๊ปนี้บ้านในยี่ก้าวศึกษาอมปีการศึกษาระบบวิจิตรได้อาจมีวิสนาบานระหดเตอร์ตื่นในกลายประเทศขนมนุกครูซาคางมาจากเตะก่อนไหนน้อมกุนใส่แต่มวยเอาใจมกจิบรีบสัวเมียมิงหนึ่งบ้องปลุกตะบัดแต่ถลอกเขยิ่งเลือดดำบ้องคือนิ้งตรำตาจีขมิ้งรถเลยมกเตะปนนอกดอชนำนี้ทุ่มออกระหดมือละมันสกอลลุกเปย์บานยุลก่อนน้อมขี้บองอับจีมวยวิจิตรหาสอมขณีอัดโอปมาบาบานคลายที่กูกวบวิเลียกากรอยมงเนตังปีก็แจ้แต่เมียนอารอมพลายจำไล่มกเลือขณีตุกใบจงอิดวิเลียก่อนในแต่เมียนเปลมกจุกมันนายคานระหดดอทไงวิจัดตรือบานคลิตจะปีภูมิสถานก่อนในแต่เมียนสนามในยมบอลสาวตุกอย่างอาจกำบังปัญตายเรื่องนี้ขยมนึงจุมรีบจูนลุกแหน่ลมอัดในเปลกรอยดาผีจิกไม่สไรมาเนี่ยได้มีรูปชาวสระสะอาดคลังเลือออมปีเนรีเนรีขนมภูมิตามเปิดเต๋อนิ้งเมียนอายุมันตอนกรุบมาภัยชนามสรุปโบเตปนแต่ได้สาตมลบในการตัวตูตีนพลายเชื้อจางก็โดยจีระบบอาหารได้นิยามรอดไงมีนสดซึ่งจีบรรลัยตรีสัจหล่อๆตื่นเถื่อเรียงกายนิ้งมีนการหลุดหล่อนลื่นมนอายุแต่งสมบัติสัจดอสมอดระโลออมได้สอกขมายกรงครบลือสมาดอเติมจังเกบอบมอดดอกกระหอมสังทามันบัดลิบกรายบันท้ายมันเปรย์มาสายเอาไว้ก็อาจรุมเล็กอ่อยรูปใสเปรียบบานหนึ่งกอลเนรีดอสรสอบเพียจิตีรุมเนียในเนตราหนึ่งกอบกู้เจตนาปรัชนาแปดเตยออกกรุบบรรดาจนขนมภูมิสถานมัดแพะระบอนยิงตายตาจำอ่อนหนึ่งห้ายิงถาจินเนรีโกนกัดก็ปลุกแต่เตยมุกดอกประมเปรย์พลายโคออกอมปีเก๋หนึ่งมีนประจุยโตยโตยในเลือปรานบาสันกระเล็กมาเพลนเนี่ยพ้องตูเตอร์นังกระถาเนียงจิตสตรายกระมมเลือกไว้มาภัยชนามเฮวิ่งก็อาถาจิพบสำนักได้ได้เนียงบานการในขนมครูซาได้มีชีวิตเพียบทูเทียตื่นเนียงอ่านเมียนไทยนี่ครูซาเนียงมีนตีทะเลใดทมนาเฮยหนึ่งจะนั่งกันหลายเดียดพองกลายอมปีแต่ทุ่มมวยแต่ซ่องล่างอมปีทมอเตอร์บานมาราชนาอย่างออกประหนึ่งหนึ่งมีนโรบองปอดจุ่มวิ่งอย่างหมอนครูสานิ้งก่อนเนื้อมิ้นได้จมกาจิจารันติดหายกันหลายมุ้ยได้นิ้งโจจัดหนึ่งแตงแต่ตื่นสำราญเลยคือแต่เชื่อตัวมุ้ยซ้อนหลังในจิตจมกาดำลงมีหมดบังแต่ขางตะบงแต่หายก่อนจิตตีสำนักอาศัยในลูกยีลูกตาระบอนิ้งได้บานจิตระยกหนึ่งปิ้งจัดในตีนี้ก็ปลุกแต่วิมินเพียบสงบสงัดหล่อจีริงรถไงบรรทบปีการศึกษาเนียงบ้านจีกองมันได้ดำรองไปแต่พลิมเตะจะบ้านนะคือสมได้ตะรบเตะยีตาระบอนเนียงดำใบบานไปประหลังจมุ้ยนึงชกายสมนอมหนึ่งจุยบำเป็นกลางยีคลาคลาได้อาจฝึกบ้านถวยบับแต่โดยปิดปนแต่คือจิตติสถานดอกกูอ่อยปรัชนาโรเนบมพดตะบัดบรรลุสวายเสดารวมนึงพลานุพอลจิจารตีนบานประดอลกาพลายกรุบมุกเจ้าสรมาบรรลุดอกตรเชิงตรเฉยกระกรบเลือดใดหนึ่งดำโบลเกียอัฐานเอาตรเจาะกรุบการเวเลียการบักชอลบอกปางนัดสลักใจสลักตุ่มแคลมือเลือดใดกาณาดาผีกัญญาแต่แต่บอกสมานมันลุกไปเลยคลันกาชุกร้อนดอกกระอบสายได้ดอกมันชงายอมปีสำยะแต่กระบายเปียงตึกตุกกรอนระลึกแบกดะลีงูเปลกลายกายออกสับหรือจีกรึงรอนดับปอดคลันลมอในเปริตรัยมลิเลียสบายเรืองกระดังเงียหนึ่งก้ามองดอกบานดอกประสบจีจัวลออัดใบหนึ่งบานประดอกดังหามดอกดาเพียสไรตั้งปีปุ่นโลกดำบงมงเฮียงรถดาเพียตู้บานนิ้งมิ้นอายุขมิ้นใบกับเปิดแมนปนแต่นิ้งคลายเรื่องบนบานนะได้เหตุแต่กาอาศัยรุ่นเนยกับใบลูกตาลูกยีรอทั้งไงนิ้งแต่แต่ตระบานตัวตูกาอบรุ่งเปลี่ยนประดอกอย่างละอระหดคลายตัวจียุเวนิรี
ដែលមានចិត្តគំនិតជ្រះថ្លានៅក្នុងរឿងសាសនាទាំងការនិយាយស្ដីនិងការប្រណិប័តយ៉ាងខ្ជាប់ខ្ជួនជានិច្ចកាលរៀងរាល់រសៀលនាពេលថ្ងៃជ្រាលជ្រេនាងក៏មិនដែលទំនេរដៃឆ្លៀតលោកលៃទៅឈោងបេះផ្កាឈូកក្នុងបឹងពីលើបង្កាន់ដៃស្ពាននិងប្រមូលមកវិញនាពេលថ្ងៃរៀបលិចក្រោយអំពីការទទួលទានអាហារពេលល្ងាចរួចនាងតែងតែចំណាយពេលយ៉ាងយូរជាមួយនឹងការផ្ចិតផ្ចង់បកនិងបត់ស្រទាប់ផ្កាឈូកដែលបានបេះមកក្រឡេកមើលទៅទឹកមុខនាងហាក់ពេញចិត្តនឹងផ្កានេះខ្លាំងណាស់ហើយគេអាចឮសំឡេងនាងច្រៀងតិចតិចដែលបង្ហើរចេញពីបបោមាត់ដ៏ក្រហមទុំទន្ទឹមនឹងកាយវិការកំពុងផ្អៀងផ្អងបត់ស្រទាប់នៃផ្កាយ៉ាងយកចិត្តទុកដាក់យូរយូរនាងយកម្រាមដៃដ៏តូចស្រួចដូចបន្លាក្រូចមកផាត់កេសាដែលកំពុងប៉ើងមកប៉ះផ្ទៃមុខរួចរាល់កាលណានាងក៏បន្ទន់កាយាសំពះក្រាបថ្វាយបទុមផ្កាទៅលើរៀនក្នុងផ្ទះព្រមជាមួយជីដូនរបស់ខ្លួនស្ថិតនាវេលាថ្ងៃមួយក្នុងឱកាសនៃពិធីបុណ្យភូមិដែលតែងតែត្រូវបានរៀបចំឡើងជារៀងរាល់ឆ្នាំនៅក្នុងភូមិស្ថាននេះនឹងមានការចូលរួមពីសំណាក់ប្រជាពលរដ្ឋក្នុងភូមិផងរបងជាមួយគ្នាយ៉ាងច្រើនហើយក៏មានអ្នកក្រៅខេត្តចូលរួមមិនតិចឡើយនារីត្រីនោះដែរក៏បានទទួលការចាប់អារម្មណ៍ពីសំណាក់អ្នកលក់នំចំណីទៅតាមផ្លូវយ៉ាងដេដាស់ព្រមជាមួយនឹងការសម្ដែងសៀកផ្សេងៗក៏ដូចជាល្ខោនបាសាក់ដែលជាទីពេញនិយមអំពីអំប្រុសអំស្រីលោកតាលោកយាយដែលស្នេហាសិល្បៈបុរាណរីឯក្មេងៗក៏គ្មានអ្វីរីករាយជាងការរត់ដេញគ្នាលេងបន្ទាប់ពីទទួលបានលុយបន្តិចបន្តួចពីឪពុកម្ដាយនិងទិញស្គរកៅស៊ូរូបជ័រឬលេងប៉េងប៉ោងដែលមានពណ៌ចម្រុះថ្លែងអំពីដាភីស្រីបន្ទាប់ពីអង្គុយចុកជើងជាមួយលោកយាយក៏ក្រោកឡើងសុំការអនុញ្ញាតទៅដើរមើលគេឯងក្រៃបានជួបប្រទះនឹងមិត្តភក្តិរបស់ខ្លួនដែលបានណាត់គ្នាតាំងពីថ្ងៃថានៅមកលេងបន្តនេះក្រន្តែក្រោកផុតពីកន្ទែលភ្លាមមានកសែភ្នែកជាច្រើនបានតាមសម្លឹងមើលនាងដោយមិនដឹងខ្លួនក៏ព្រោះតែសម្រស់របស់ស្រីស្ងួនបានឆក់អង្រួនបេះដូងជន់ជាច្រើនដែលកំពុងមានចិត្តលើក្លិនដ៏ក្រអូបសាយរសាត់ផាត់ចេញពីកាយក្នុងដំណើរដ៏ល្វត់ល្វន់គុណមិនចង់ព្រិចភ្នែកចម្លែកនឹងវងភ័ក្រដ៏មូតក្រឡង់ផ្ចិតផ្ចង់ដោយក្រងអាវពណ៌ផ្ទៃមេឃដែលមានលំយោលផាត់ជាខាងមុខក្បែរដើមទ្រូងព្រមនឹងសម្ពុតសត្រឹមជង្គង់ប្រុសណាបានឃើញហើយពិតលងនឹងមិនអាចដកចិត្តរួចនឹងច្បាស់ជាលួចតាមមើលជាក់ជាពុំខានសំលេងក្អាកក្អាយសប្បាយនឹងការលេងរុញអងរែហាក់លឺក្បែរនឹងត្រចៀកធ្វើឲ្យចិត្តមិនអាចជិះជៀសក៏ឆ្លៀតឈានជើងទៅសំដៅទីនោះភ្លាមភ្លើងពណ៌ចម្រុះមិនថាទីនោះឬក៏ទីណាគឺមានតែសំលេងសាច់លឺឃ្លាវខ្លាហាក់ជួយសម្រាទុកសោកទាំងអំបាលម៉ានដោយនិស័យក្មេងមិនទាន់អស់ធ្វើឲ្យចិត្តស្រីស្រស់មិនស្រណុកក៏ទៅទិញពេញប៉ោងពណ៌លឿងធំមួយមកកាន់លេងនៅនឹងដៃដោយក្តីស្រមៃថានឹងយកវាទៅចងជាប់លំអនៅក្នុងបន្ទប់គេកំពុងដើរសម្លឹងដោយពេញចិត្តនឹងពេញប៉ោងរបស់ខ្លួនគប់ជួនសំលេងកំជ្រួចក៏ផ្ទុះឡើងនៅលើផ្ទៃមេឃធ្វើឲ្យនាងភ្ញាក់ស្រែកមួយរំពេចរហូតភ្លេចគិតថាជើងរបស់នាងបាននឹងដើរថយក្រោយនឹងកំពុងជន់ទៅលើមនុស្សម្នាក់ទៀតដោយអចេតនាលោកងាកក្រោយត្រឡប់កាលណាធ្វើឲ្យកេសាប៉ាំងផាត់ប៉ះទៅលើផ្ទៃមុខកំឡោះវិចិត្រដែលកំពុងឈរចិត្តគៀកនឹងនាងរៀបរៀងនឹងដួលសន្លប់ព្រោះមិនដែលជួបប្រសពនឹងក្លិនណាដែលក្រអូបបែបនេះឡើយក្រន្តែក្រសែភ្នែកក្រឡេកចាក់ច្បាស់ថាជាវិចិត្រភ្លាមធ្វើឲ្យនាងមានក្តីរំភើបញញឹមញញែមបង្ហាញកាយវិការអឹមអៀនដូចកូនក្មេងទន្ទឹមនឹងសំឡេងដ៏ពីរោះស្រួយស្រេះចេញពីបបោមាត់ថាតើបងមកដល់ទីនេះយ៉ាងម៉េចហ្នឹងម៉េចអត់មានប្រាប់អូនឲ្យដឹងផងចឹងវិចិត្រក៏និយាយថាបងមកចូលរួមបុណ្យនេះតាមការហៅពីមិត្តភក្តិម្យ៉ាងបើគិតថាស្ថិតនៅចិត្តភូមិរបស់អូនផងបងក៏សម្រេចចិត្តមកហើយមិននឹកស្មានថាបងអាចមានសំណាងបានជួបអូននៅទីនេះសោះប្រហែលជាចិត្តមុនបងធ្វើបុណ្យដល់ហើយដាភីទម្លាក់ទឹកមុខចុះនិងតបទៅវិញថា
បងកុំព្យាយាមប្រមូលយកបនតែខ្លួនឯងពេកចុះគិតថារាល់ថ្ងៃហ្នឹងអូនមិនដែលបនស្រង់ចង់ជួបបងមែនទេតែបងចិត្តដាច់ណាស់មិនដែលនឹកនាឬរលឹកបានមកអាស្រ័យលេងផ្ទះអូនម្ដងណាឡើយចិត្តជាង2ឆ្នាំហើយដែលបានបំភ្លេចគេចោលវិចិត្រញញឹមតិចតិចនឹងនិយាយថាចុះពេលនេះបងមកដល់នឹងជួបមុខអូនហើយតើអាចនាំបងឲ្យស្គាល់ភូមិស្រុកនេះផងបានទេតាភៀងាកមុខចេញព្រោះតែអៀនបន្តមកក៏ងាកមុខមកវិញនឹងហុចរបស់នៅក្នុងដៃទៅឲ្យវិចិត្រហើយនិយាយថាហោនេះកាន់ពេញប៉ោងឲ្យអូនប៉ុន្តែហាមធ្វើឲ្យបែករួចហើយក៏ដើរចេញទៅមុខធ្វើប្រងើយរីឯវិចិត្រគ្រាន់តែទទួលបានពេញប៉ោងរបស់នាងភ្លៀមក៏កើតចិត្តនឹកអស់សំណើចម្នាក់ឯងរកថ្លៃមិនរួចបានត្រឹមលួចញញឹមនឹងដើរតាមពីក្រោយនាងបណ្ដាក្រវីក្បាលបណ្ដាដោយមិននឹកស្មានថាកញ្ញារូបស្រស់អស់លើស្រីបែរជានៅនឹកអាល័យមិនទាន់អស់ចិត្តអំពីចរិតក្មេងដែលអាចនៅលេងជាមួយពេញប៉ោងនេះបានទៀតផុតអំពីកន្លែងរុញអងរែសំឡេងមនុស្សម្នាក៏រសាត់ស្ងាត់ខ្លះយល់តែផ្ទៃស្រឡះនៃបរិវេណវិហារបុរាណដែលបានសាងមកចាស់វស្សាទៅហើយរវល់តែរៀបរាប់ភ្លេចមើលមិនដឹងថាតើដៃស្ដាំវិចិត្របានទៅជាប់ស្អិតនឹងដៃឆ្វេងជាមួយដាភៀតាំងពីពេលណាសោះរីចំពោះស្រីស្រស់ក៏នៅតែបន្តបរិយាយរ៉ាយរ៉ាប់ប្រាប់គូរួមដំណើររបស់នាងអំពីស្ថានភាពរស់នៅក៏ដូចជាហេតុការណ៍ដែលបានកើតឡើងនៅក្នុងតំបន់នេះជាង2ឆ្នាំដែលបានកន្លងផុតដែលភូមិស្ថានកំសត់ធ្លាប់មានប្រវត្តិលិចលង់ដោយទឹកជំនន់ជន់ជោរក្រាលក្រោបផ្ទៃដីបន្លែផ្លែឈើចាស់ខ្ចីត្រូវខូចខាតរលួយបងបាត់រសាត់អស់គ្មានចន្លោះសំបីព្រះវិហារកុដិសាលាឆាន់ផ្សេងផ្សេងរឹតតែចំបែងចិត្តអាណិតដល់ជីវិតសត្វដែលគ្មានជំរកអាស្រ័យសំបីទួលដីសម្រាប់រស់រានរហូតមកដល់ឆ្នាំនេះអាចហៅថាសំណាងមានទើបប្រារព្ធបុណ្យទានរំលឹកទុក្ខសោកដល់ឆ្នាំចាស់និងបួងសួងឲ្យឆ្នាំថ្មីប្រែផ្លាស់ជួបតែក្តីសុខស្រណុកកាយបានរីករាយសប្បាយនឹងកសិផលដែលប្រមូលបានដ៏ច្រើនលើសលប់សម្រាប់បង្គ្រប់ជាស្បៀងខែឆ្នាំបន្ទាប់បន្តទៅមុខកុំឲ្យអភ័ព្វនិងជួបប្រសពតែស្នាមញញឹមរីត្រីជ្រេជ្រៀលរំកិលវេលាកាន់តែយូរហើយដាភៀបានអង្វរឲ្យវិចិត្របានទៅសម្រាប់អាស្រ័យក្នុងគេហដ្ឋានរបស់ខ្លួនដោយយល់ពីចិត្តនាងវិចិត្របានដឹងច្បាស់ថាបាត់ទោះជាខ្លួនប្រកែកយ៉ាងណាក៏គង់នាងមិនសុខចិត្តត្បិតទីសំណាក់ក៏នៅមិនឆ្ងាយបើប្រកែកច្បាស់រឿងត្រូវខ្លាយជាការអន់ចិត្តដល់ជាពំរួយបន្ទាប់ពីផ្ដល់ដំណឹងដល់មិត្តរបស់ខ្លួនអំពីទីតាំងដែលត្រូវសម្រាប់នៅយប់នេះរួចរាល់វិចិត្រក៏បានរួមដំណើរជាមួយដាភៀជាបន្តដើម្បីទៅជម្រាបលោកជីលោកតាដែលកំពុងសម្រានកាយានៅលើកន្ទេលក្រហមតាមដានភៀនៃលខោនបាសាក់ដែលគេនឹងបញ្ចប់រហូតចិត្តភ្លឺអាននោះជីនឹងតាញញឹមនឹងភ្ញាក់ផ្អើលជាមួយនឹងវត្តមានវិចិត្រនៅចំពោះមុខបន្ទាប់ពីឃ្លាតទៅជាង2ឆ្នាំនឹងទទួលបានការសំពះសំរុំតាមក្រមសីលធម៌ខ្មែរបុរាណយ៉ាងណាដាភៀក៏បានសុំអនុញ្ញាតជម្រាបលានឹងធ្វើដំណើរទៅមុនព្រមគ្នាជាមួយវិចិត្រត្បិតត្រូវទៅរៀបចំកន្លែងគេងនិងចំអិនអាហារដើម្បីបងសំណប់របស់គេផងដំណើរស្ថិតនៅលើដងផ្លូវដ៏សែនស្ងាត់បាត់អស់សម្លេងមនុស្សម្នាព្រោះតែគ្រប់គ្នាបានមូលមីនៅក្នុងកម្មវិធីបុណ្យដរាបយុបយន្តទើបវិលត្រឡប់មកគេហដ្ឋានខ្លះៗពពកពពូននៅលើមេឃស្អិចស្កាស់ក៏គង់មិនឈ្នះរស្មីនៃដួងចន្ទ្រានាថ្ងៃពេញបោកំពុងចោលពន្លឺដ៏ច្បាស់ថ្លាឃើញច្បាស់ទាំងបាក់សីនិងបាក់សាកំពុងយិត្រាចេញរកចំណីនាពេលយប់នៅតាមដប់ព្រៃក្បែរក្បែរដងផ្លូវចំពោះទៅត្រង់សំដៅគេអថានទីដែនអាស្រ័យនៃស្រស់ស្រីដាភៀមកដល់ផ្ទះភ្លាមវិចិត្រគិតចង់សុំនាងទៅជម្រាបសួរអំប្រអំស្រីដែលជាឪពុកម្ដាយរបស់នាងប៉ុន្តែជាការសោកស្ដាយដែលនាងបានប្រាប់ទៅវិញថាលោកពុកអ្នកម៉ែគាត់បានអញ្ជើញទៅចូលរួមក្នុងមង្គលការគេនៅឆ្ងាយស្រុកណាស់តតែស្អែកបន្ទាប់ទៅវិលត្រឡប់វិញអូនសុំទោសដែលអូននាំបងមកផ្ទះទូចចង្អៀតនេះត្បិតដូចបងឃើញស្រាប់គឺគ្មានអ្វីអស្ចារ្យទេ
ទាំងការរស់នៅក៏ដូចជាសម្ភារៈប្រើប្រាស់គ្រប់យ៉ាងគឺវាមិនល្អឆើតឆាយដោយទីក្រុងរបស់បងទេប៉ុន្តែមិនធ្វើឡើយបងសម្រាប់បន្តិចនឹងត្រៀមញ៉ាំបាយដែលអូននឹងរៀបចំរួចជូនបងពេលណាអូននឹងនាំបងទៅគេងផ្ទះមួយទៀតប៉ុន្តែសម្រាប់អូនកូនក្រែតូចមួយនេះគឺផ្ដល់ភាពកក់ក្ដៅគ្រប់គ្រាន់ហើយសម្រាប់ជីវិតតាំងពីតូចមកនាងនិយាយបណ្ដាលើកដៃចង្អុលទៅលើផ្ទះឈើមួយខ្នងដែលនៅក្បែរនិងមានពន្លឺតិចតិចចេញមកដោយចង្កៀងប្រេងកាតឯនៅក្បែរកាំចន្ទាក៏មានចង្កៀងសម្រាប់បំភ្លឺមួយទៀតប៉ុន្តែគឺជាចង្កៀងខ្លាញ់ដែលបានឆេះដោយសារចំហេះនៃខ្លាញ់ត្រីដែលគេបានចម្រាញ់ទុកតាំងពីរដូវកាលប្រមូលផលត្រីទន្លេសម្រាប់ធ្វើប្រហុករួចមកម្ល៉េះបើសិនអ្នករស់នៅតំបន់ផ្សេងដែលពុំដែរធ្លាប់បានជួបឧបករណ៍នេះអ្នកប្រហែលជាមិនដឹងថាវាជាចង្កៀងឡើយព្រោះតែសន្តានវាគឺត្រឹមតែជាកូនចានមូលមួយដែលផ្ទុកទៅដោយខ្លាញ់ត្រីនិងមានសរសៃអំបោះឆៅដែលគេវិញចូលគ្នាជាដុំទំហំប៉ុនប្រហែលមេដៃដោយម្ខាងដាក់ជាប់នឹងមាត់ចានហើយសរសៃម្ខាងទៀតជ្រលក់ចូលទៅក្នុងខ្លាញ់ទោះបីជាមានផ្សែងបន្តិចមែនប៉ុន្តែវាមិនប៉ះពាល់ដល់សុខភាពឡើយជាពិសេសទៅទៀតនោះគឺវាធន់បានយូរថ្ងៃនិងមិនងាយអស់ខ្លាញ់ឡើយកុំឲ្យតែឆ្មាទៅលេងកំពប់បើស្ថិតនៅតាមស្រុកខ្លះពីបុរាណគេនិយមប្រើចង្កៀងខ្លាញ់នេះដើម្បីបំភ្លឺនៅក្នុងពិធីបុណ្យដោយដាក់តាមដើមដូងតាមរយៈបង្គីបដែកភ្ជាប់ទៅនឹងដើមឬសម្រាប់បំភ្លឺពេលតបាញ់កន្ទេលក្រោមផ្ទះលុះពេលចិត្តរំលងអត្រៀបក៏នៅមិនភ្លេចឆ្លៀតអាចចំអិននំឲ្យកូនចៅញ៉ាំតាមស្រុកខ្លះចំណាំគឺហៅថានំបងខ្លាញ់ដែលមានរសជាតិផ្អែមឆ្ងាញ់និងល្វីងតិចៗតែចងចាំមិនភ្លេចនៅតែចង់ញ៉ាំតើបងអាចញ៉ាំសម្លនេះបានទេវាមិនទំនងឆ្ងាញ់ឡើយដែលសារអូនធ្វើឡើងតាំងពីព្រឹកហើយអូនទៅកំដៅមុននេះដែរវិចិត្រភ្នាក់នឹងសម្ដីដែលនាងសួរមកកាន់ព្រោះអារម្មណ៍កំពុងផន់ផាំងនឹងការតុបតែងផ្ទះរួមនឹងដើមឈើផ្លែផ្កាជុំវិញពិតជាគួរឲ្យចង់រស់នៅណាស់គេបានតបទៅវិញថាភីអូនបើអាចតើបងសុំមិនញ៉ាំបានទេព្រោះអីបងឆ្អែតតាំងពីក្បាលប្រលប់មកម្ល៉េះដាភៀធ្វើមុខពេបដូចចង់យំរួចងាកខ្លួនបែរខ្នងទៅម្ខាងនិងមិននិយាយស្ដីអ្វីទាំងអស់បន្ទាប់ពីឃើញទំនោរមិនស្រួលចំពោះកាយវិការងងក់បែបនេះវិចិត្រក៏បដូរអេរីយ៉ាបត់ហើយងាកជុំវិញខ្លួនសម្លឹងឃើញនំបងខ្លាញ់នៅក្នុងចានក្បែរនោះប្រមាណជា 4-5 ដុំបន្ទាប់មកក៏អើមុខឈ្ងោកទៅគៀកនឹងមុខរបស់នាងហើយនិយាយតិចៗថាបងចង់ញ៉ាំនំក្នុងចាននេះជាងតើបងអាចញ៉ាំបានទេដាភីងាកមកវិញទាំងបបោមាត់ញញឹមនិងយកដៃជូតទឹកភ្នែកដែលបានហូរមកតិចៗហើយស្ទុះទៅយកចាននំនោះភ្លាមរួចបន្តទៅយកផ្ទិលទឹកមួយមកដួសបំពេញនិងនិយាយបែបស្អកស្អកថាមកមិនទាន់យប់ប៉ុន្មានទេចាំអូននាំបងទៅកន្លែងមួយបងកាន់ទឹកនេះដើរតាមអូនមកវិចិត្ររៀងធូរទ្រូងច្រើនព្រោះបានឃើញស្នាមញញឹមរបស់នាងឡើងវិញដើរតាមក្រោយនាងបណ្ដាគេក៏គិតនៅក្នុងចិត្តម្នាក់ឯងថាអោព្រះអើយសំបីរឿងបន្តិចបន្តួចសោះអាចធ្វើឲ្យប៉ះទង្គិចអារម្មណ៍នាងដល់ម្លឹងចុះទម្រាំបើសិនខ្ញុំក៏ហក់ឬធ្វើបាបចិត្តនាងដោយប្រការណាមួយវិញទៅតើនាងនឹងឈឺចាប់ប៉ុណ្ណាទាំងចិត្តនិងបេះដូងដ៏ស្អាតបរិសុទ្ធរបស់នាងគឺពិតប្រៀបបាននឹងរបស់ដ៏មានតម្លៃណាស់សម្រាប់ខ្ញុំពេលនេះហើយខ្ញុំនឹងព្យាយាមរក្សាវាឲ្យបានល្អបំផុតបាទទោះជាមិនដឹងថានឹងមានរឿងអ្វីកើតឡើងចំពោះព័ត៌មាននៃទំនាក់ទំនងយើងក៏ដោយប្រសិនបើចាស់ទុំបានជ្រាបដល់ផុតចំការអំពើនិងចំការដំឡូងដែលមានកំពស់ត្រឹមចង្កេះហើយក៏បានមកដល់ទីទួលមួយដែលមានពុទ្រាធំមួយដើមមានមែកសាខានិងទួងតូចមួយដែលចងភ្ជាប់ទៅនឹងមែករុក្ខជាតិនោះដាភីបានហុចចាននោះមកឲ្យខ្ញុំហើយដើរទៅអង្គុយលើទូងនោះសម្លឹងមើលទៅព្រះច័ន្ទនៅលើមេឃហើយនិយាយថាបងតើបងជួយចិត្តមើលលោកខែទេវិចិត្រក៏បាននិយាយតបទៅវិញទាំងដោយមាននំនៅក្នុងមាត់និយាយមិនច្បាស់ថាបាទគឺជួយចិត្តល្មមដែរដាភីក៏បន្តនិយាយថាតើបងដឹងទេឲ្យតែពេលអូនមិនសប្បាយចិត្តឬមានអារម្មណ៍មិនល្អគឺអូនតែងតែមកអង្គុយសម្លឹងមើលលោកខែនៅទីនេះម្នាក់ឯង
អូនមិនដឹងថាតើវាមានឥទ្ធិពលអ្វីទេគឺគ្រាន់តែដឹងថាពន្លឺលោកខែអាចធ្វើឲ្យអូនធូរស្បើយអារម្មណ៍និងមានកម្លាំងចិត្តយ៉ាងចម្លែកវិចិត្រក៏លើកយកបំណុលខ្លះមកនិយាយក្នុងន័យអប់រំនាងថាលោកខែគឺវាត្រឹមតែជាលោកខែវាមិនអាចធ្វើឲ្យចិត្តយើងសប្បាយរីករាយដោយឥតហេតុផលឡើយពេលខ្លះក៏ព្រោះតែដោយសារយើងមានអារម្មណ៍សប្បាយចិត្តទើបកែភ្នែកយើងសម្លឹងទៅរកអ្វីក៏ឃើញសុទ្ធតែវាល្អប៉ុន្តែថ្ងៃណាមួយលោកខែក៏នឹងរសាត់បាត់ខ្លួនព្រោះតែពេលវេលារំកិលទៅមុខហើយអ្វីៗក៏នឹងផ្លាស់ប្ដូរទៅតាមពេលវេលាមិនថាធម្មជាតិឬរដូវកាលផ្សេងផ្សេងក៏គង់ប្រែប្រួលជានិច្ចដែលមានន័យថាវានឹងមិនទៀងទាត់ស្ថិតស្ថេរជាមួយនឹងចិត្តប្រាថ្នារបស់យើងឡើយដាភៀបានញញឹមនិងត្រងត្រាប់ស្ដាប់យ៉ាងយកចិត្តទុកដាក់នៅពាក្យពេចន៍ទាំងនោះនិងនិយាយត្រឡប់ទៅវិញថាបងនិយាយក៏សមហេតុផលម្យ៉ាងប៉ុន្តែអូនជឿថានៅលើលោកយើងនេះបុណ្យនិងបាបវាពិតជាមានពិតមែនគឺមានន័យថាបើយើងសាងអំពើល្អនោះសេចក្តីល្អនឹងត្រឡប់មករកយើងនៅថ្ងៃណាមួយហើយបើយើងប្រព្រឹត្តមិនល្អនោះកម្មវានឹងសងមកយើងវិញនៅថ្ងៃណាមួយដូចគ្នាការបំពេញបុណ្យឬផ្ដល់សេចក្តីល្អទៅនរណាម្នាក់វាពុំចាំបាច់កើតចេញពីបុគ្គលល្អឥតខ្ចោះដោយរាងកាយនោះឡើយប៉ុន្តែវាជាភាពជ្រះថ្លានៃចិត្តនិងមិនគិតចង់បានអ្វីតបស្នងវិញវាប្រៀបបានដូចជាស្នេហាដែលមាននៅក្នុងបេះដូងអូនពេលនេះគឺវាជាភាពបរិសុទ្ធនៃចេតនាអារម្មណ៍ដែលអូនបានជំពាក់ចិត្តលើបងជំពាក់ដោយអំពើកុសលដែលបានផ្ដល់ឲ្យអូនជួបនឹងមនុស្សដែលអូនពេញចិត្តត្បិតពេលវេលាទៅមុខវាអាចធ្វើឲ្យអូនសោកសៅប្រសិនបើផ្លូវនេះត្រូវបានជួបបណ្ដានៃឧបសគ្គមកពង្រត់ឬបំបែកយើងឲ្យឃ្លាតពីគ្នាបើអាចអូនសូមត្រឹមធ្វើជាក្មេងស្រីម្នាក់ហើយនឹងទុកបងដូចជាលោកខែជាទីកក់ក្ដៅនៃចិត្តសម្រាប់អូនពេលជួបបញ្ហានិងប្រាថ្នាជាគូជីវិតសម្រាប់សុភមង្គលទៅថ្ងៃមុខបើបងជាលោកខែស្មោះត្រង់បងនឹងមកបំភ្លឺជីវិតអូននៅពេលដែលអូនត្រូវការបងហើយបើទោះជារដូវផ្លាស់ប្ដូរក៏ចិត្តមួយនេះមិនក្រឡាស់បំណងរងចាំមើលបងរះបំភ្លឺវិញនៅថ្ងៃណាមួយវិចិត្រចំហមាត់ស្ដាប់នាងនិយាយឡើងយូររួចទើបងើបឡើងមកឈរក្បែរទួងតែនាងអង្គុយហើយខ្សឹបប្រាប់ថាយើងបានសម្រេចជ្រើសយកផ្លូវមួយនេះហើយគឺគ្មានឡើយពាក្យថាវិលវិញហើយបងនឹងព្យាយាមបំពេញនៅរាល់ក្តីស្រមៃរបស់អូនដាភីញញឹមងឿយមុខមើលទៅពិសិដ្ឋរួចហើយក៏យកផ្លែស្វាយមួយផ្លែមកចិតញ៉ាំវិចិត្រឆ្ងល់ក៏សួរនាងថាតើអូនបានស្វាយនឹងកំបិតនៅក្នុងដៃនេះមកតាំងពីពេលណាញៀងញ៉ាំបណ្ដាញញឹមបណ្ដានឹងតបមកវិញថាបើស្រឡាញ់អូនមែនបងត្រូវតាមមើលសកម្មភាពរបស់អូនឲ្យបានច្រើនដិតដល់បន្តិចធ្វើម៉េចមើលថែអូនបានទៅបើសំបីកូនកំបិតនឹងស្វាយមួយផ្លែសោះបងឯងមើលរំលងប៉ុណ្ណឹងហើយវិចិត្រយកដៃទាំងពីរចាប់ទាញថ្ពាល់របស់ញៀងតិចតិចដោយព្រោះខ្នាញ់នឹងសំដីដែលមិនរំលងមួយពាក្យសោះមួយសន្ទុះក្រោយមកវិចិត្រក៏បានយកកំបិតពីនាងនិងអង្គុយក្បែរគ្រូពុត្រាហាក់ដូចបំរុងនឹងធ្វើអ្វីម្យ៉ាងនៅទីនោះវាពិតមិនខុសទេគឺគេកំពុងយកចុងកំបិតឆ្លាក់ឈ្មោះដាភៀនឹងខ្លួនឯងនៅទីនោះដាភៀងើបឡើងផុតពីទូងញញញឹមផ្អៀងផ្អងមើលកាយវិការវិចិត្រតតែបានបន្តិចទើបនាងយល់នាងនិយាយថាអូនមិនចង់បានអ្វីដែលល្អឥតខ្ចោះសម្រាប់ស្នេហានេះពេកទេគឺសូមត្រឹមកុំផ្ដោតទឹកភ្នែកឲ្យអូនទៅបានហើយរួចរាល់អ្នកទាំងពីរក៏កាន់ដៃគ្នាវិលត្រឡប់ទៅគេអឋានវិញនិងស្វែងរកកន្លែងអាស្រ័យដំណេកទីតីពីគ្នាជីច្រើនថ្ងៃបន្ទាប់ដោយសង្កេតឃើញភាពប្លែកនៃចៅរបស់គាត់លោកយីលោកតាក៏បានយករឿងនេះទៅប្រាប់ម្ដាយឪពុករបស់នាងហើយមិនយូរប៉ុន្មានភាពល្អអកកក៏បានកើតឡើងនៅក្នុងគ្រួសារមួយនេះបន្ទាប់ពីលោកទាំងពីរបានដឹងរឿងរបស់នាងជាពិសេសគឺទំនាក់ទំនងដ៏ចម្លែកមួយនេះក្រឡេកទៅគ្រួសារវិចិត្រវិញក៏ដូចគ្នាបន្ទាប់ពីទទួលបានដំណឹងពីគ្រួសារខាងស្រី
ឪពុកម្ដាយរបស់វិចិត្រក៏បានហៅកូនមកសួរនាំអំពីរឿងនេះហើយវិចិត្រក៏បានជម្រាបប្រាប់តាមត្រង់ដោយគ្មានលាក់បាំងអ្វីឡើយប៉ុន្តែគួរឲ្យសោកស្ដាយដោយសារការសារភាពនេះវាគ្មានន័យឡើយគឺវាបានត្រឹមតែបង្កើនកំហឹងឪពុកម្ដាយឲ្យរត់ទៅស្ដីបន្ទោសខ្លួនលើដើមជំនវិញខ្លួនគឺមានតែពាក្យប្រតិចផ្ដាសារារាំងនិងអសុរោះវិចារជាច្រើនដែលបានលើកឡើងមកកាន់ត្រចៀកទាំងគូវិចិត្របានត្រឹមទម្លាក់ទឹកមុខចុះនិងមិនមានតបតអ្វីទៅវិញឡើយពេលខ្លះវាអាចជារឿងមួយដ៏សែនអាម៉ាស់ណាស់សម្រាប់ឪពុកម្ដាយដែលបានទំនុកបំរុងសពបែបយ៉ាងចំពោះកូនរហូតខ្លាចខ្លួនជាបុគ្គលដែលមានកម្រិតវប្បធម៌ខ្ពស់មួយរូបតែចុងក្រោយបានត្រឹមធ្វើឲ្យអាប់មុខអាប់មាត់គ្រួសារជាមួយនឹងរឿងរ៉ាវដែលមិនគួរកើតនៅក្នុងសង្គមនេះប៉ុន្តែវាក៏ជាសម្ពាធផ្លូវចិត្តមួយដ៏ខ្លាំងចំពោះយុវជនមួយរូបដែលត្រូវបានបំផ្លាញចោលទាំងស្រុងនៅគោលដៅជីវិតព្រោះតែហេតុផលកិត្តិយសនិងប្រពៃណីដែលលើតាមគ្នាប៉ុន្មានថ្ងៃបន្ទាប់មកសកម្មភាពដាភៀត្រូវបានគេតាមដានស្ទើរគ្រប់វេលាមិនថាពេលរៀនឬពេលត្រឡប់មកផ្ទះវិញឡើយទូរស័ព្ទរបស់នាងទៀតសោតក៏ត្រូវបានម្ដាយឪពុកដកហូតឈប់ឲ្យនិយាយប៉ុន្តែនាងនៅតែលួចប្រើហើយក៏ត្រូវបានឪពុកនាងចាប់បានរួចបំផ្លាញចោលដោយគ្មានសល់បំណែកណាមួយឡើយរីឯម្ដាយរបស់នាងវិញមួយថ្ងៃមួយថ្ងៃគឺអង្គុយតែបញ្ចុះបញ្ចូលឲ្យនាងយកប្ដីដែលជាកូនចៅអ្នកមានក្នុងតំបន់នោះប៉ុន្តែដូចដែលយើងដឹងពីខាងដើមរួចមកហើយគឺបេះដូងដាភៀមិនមានសម្រាប់បរិសុទ្ធផ្សេងណាក្រៅពីវិចិត្រឡើយដែលហេតុនេះហើយទើបការប្រកែករបស់នាងត្រូវបានទទួលការខឹងសម្បាពីសំណាក់ឪពុករហូតមានពេលខ្លះបានចាប់បង្ខាំងនាងទុកនៅក្នុងផ្ទះចាក់សោមិនឲ្យចេញទៅទីណាឡើយក្រោយមកជីច្រើនលើកជីច្រើនសាដោយមានគេមកចូលស្ដីដណ្ដឹងប៉ុន្តែសុទ្ធតែត្រូវបាននាងបដិសេធជាហេតុធ្វើឲ្យកំហឹងឪពុកម្ដាយកាន់តែខ្លាំងទៅខ្លាំងទៅរហូតឈានដល់ការប្រើរំពាត់វាលើខ្លួនបានរបស់នាងខណៈបង្ខាំងទុកនៅក្នុងផ្ទះនិងបង្ខំសួរនាងថាតើនៅចាំអ្នកណាឬនៅចាំអាបងម្នាក់នោះទៀតមែនទេនាងមិនវិចារឆ្លើយតបអ្វីទាំងអស់បានត្រឹមអង្គុយញញឹមសម្លឹងមើលមុខឪពុកស្របពេលដែលសំឡេងរំពាត់វាយដំបែកឈាមស្ទើរសព្វប្រាណក៏មិនស្រែកសំបីមួយម៉ាត់ថ្ងៃដែលនាងអាចមានឱកាសបានទៅក្រៅគឺត្រឹមតែជាថ្ងៃដែលនាងអាចសុំម្ដាយដើម្បីទៅទិញថ្នាំពេទ្យប៉ុន្តែតាមពិតនាងមិនបានឈឺចាប់ជាមួយនឹងស្នាមរបួសទាំងអស់នោះឡើយគឺក្តីនឹករលឹកដែលធំអស់រឿងនៅក្នុងចិត្តរបស់នាងចំពោះដែលស្នេហាកំពុងរស់នៅឆ្ងាយនិងយល់បានត្រឹមតែសំឡេងនៅក្នុងរលកធាតុអាកាសពេលដែលអាចខ្ចីទូរស័ព្ទគេនិយាយបានម្ដងម្កាលសម័យថ្ងៃមួយគ្រួសារវិចិត្រក៏ត្រូវបានក្រុមគ្រួសារសាច់ញាតិខាងប្រុសអញ្ជើញឲ្យទៅចូលរួមក្នុងពិធីភ្ជាប់ពាក្យកូនប្រុសម្នាក់ដែលស្ថិតនៅខេត្តឆ្ងាយជាប់ជ័យដែនថៃដោយសេចក្តីធន់ថប់សើមក្នុងចិត្តផងវិចិត្រក៏សម្រេចព្រមទៅចូលរួមនៅក្នុងកម្មវិធីនោះដោយគ្មានការចាប់អារម្មណ៍អ្វីទាំងអស់នៅតាមទីជនបទការប្រារព្ធពិធីបែបនេះភាគច្រើនគឺមិនសូវមានរបៀបរៀបអ្វីធំដុំពេកនោះទេគឺត្រឹមតែការតុបតែងខ្លួនក្នុងសម្លៀកបំពាក់ប្រពៃណីធម្មតាព្រមដែលការចូលរួមត្រៀបត្រាពីសំណាក់សាច់ញាតិសាច់សាលោហិតកំឡោះក្រុមទូទៅរួមនឹងក្រុមភ្លេងបុរាណខ្មែរដែលចំណាយពេលត្រឹមប្រហែលមួយព្រឹកក៏អាចសន្មតថាចប់ដោយសពគ្រប់ហើយមុនពេលលាត្រឡប់មកវិញក្រុមគ្រួសារទាំងអស់ក៏បានថតរូបរួមគ្នាដើម្បីទុកជាអនុស្សាវរីយ៍ហើយវិចិត្រក៏បានចូលរួមថតដូចគេដូចឯងដែរប៉ុន្តែមានប្លង់មួយនោះឪពុកម្ដាយគឺតម្រូវឲ្យវិចិត្រត្រូវឈរថតគៀកជាមួយនឹងខាងស្រីដែលជាគូដណ្ដឹងនោះតែពីអ្នកគត់ក្នុងហេតុផលថាទុកជាអនុស្សាវរីយ៍បងប្អូនពេលមកលេងទង្វើនេះក៏មិនត្រូវបានចាប់អារម្មណ៍អ្វីឡើយពីវិចិត្រប៉ុន្តែរឿងរ៉ាវគឺវាផ្ទុយស្រឡះអំពីការគិតទាំងស្រុងប៉ុន្មានថ្ងៃបន្ទាប់រូបថតនោះក៏ត្រូវបានបញ្ជូនតទៅកាន់គ្រូសាណាភីហើយមិនយូរប៉ុន្មានម្ដាយរបស់គេក៏យករូបនោះទៅឲ្យនាងមើលហើយនិយាយក៏ហកថាវិចិត្រវាមិនល្អដូចកូនគិតឡើយ
côn kinh ọt vì bán cho bị cho mùi côn con mong kì mà nè nâng sọc kháng bà vì hơi chúc kết bây vì tiếp tư còn tại khởi rụng nụp liếm nhưng có chạp đàm sẵn dũng nâng nhị thà mình mến chỉ cả bật tê cụp khỉa còn tại nhị có họ khởi nhóm bật nọ mình mến chỉ cả bật lời xâm lệnh dũng loan lưu làng khăn khăn rồi hốt đó lỡ bốc rô bọn nhìn khăn xa chứ thông bây đòi tụ cùng hằng mệnh bán lúc ở bụng nụ có bàn chạp tiền bàn mệt chơi muối đá chôn một khổng tè bùm nông vì nhiên tiệt bần tài sẽ cảm ọp hiểm có trời bàn chúc vinh phá liếm bụi khởi xin nàm nâng lửa đông khá luôn nâng bàn đại sốt sân cung bùng chôm gồm chiếm sự tự cục gần lại chỉ chồng khói lúc bàn trầm cơ hâm độ nâng hàm thùng đòi cả khẩn nâng đá chân tự cài vinh bạch rì ai mà đài đòi khởi xa phép cồn bẹp này có mình hình được chất tiệt lại có chạ chinh tử nơi lời tình nhiên công phong ông quý bên châu chân cung xâm rõ tức phần này bài mọt bằng ụt mà này ai riêng cài nhiên có chạp đám xa lịch lắng bố mà đài xa rốt chết à hà đôi xóp đồn lời tớ bật tài cho người phá lời chật bàn mô rụt riêng bòm pin cái ai này ông bị châm này xóp bẹp giang dù dù chỉ đồn bàn mô bánh chốc tức bò bò bánh thạch ai niên nhằm khăn ông ác rạc đôi bàn nục mình vì nhìn nâng khăn ông khuôn em mà đại niên ai thấm tay một ông quý bằng chỗ ở niên bóng rịp ca cho mùi bà rọc xế chỉ riêng rõ thằng ngày tèng mình bàn chạm bà rọc thà ta chất côn rồi bọc bên đi bàn thật lẽ đo đồng lại ca nà hơi tì hai ở vậy đại mà đại niên tự tù bàn một quýnh cứ thấm tay bị bà đi xài nâng xâm lấy xài dùng rồi bọc côn tại bà nọ mình dù bình mạng sẽ cái đầy tục vì bán một đo trong lực trong khói rồi hốt bàn đào ở niên khai chì mà nụ đại lên chè nì dì xài dùng tình ọ mình thà nên à xúc nôm đầy ỏi rồi thua túc bụng mà nình một lửa riêng cài dàng nà có đào chả là người trầy bàn con lòng phật tiên cha rơ lực tiên thầm mây có bàn một chùm nụ đỏ đàm bay bằng phá lửa cổn bần tục tổ cho rô bọn niên đại miền tài xin nàm chiếm nâng tức phần này công phong hô chơi rách căn tam phản thập bò ạ đất thơ lọc tài dụng nơi xin nàm nhờ nhầm phịp sở hợp bọc râm nây dâm nái đô lộ ở kia cho ấy lời bỏng bỏng khliết tới chừng ai hơi xóa trầm tài tục rúm rất ít là hơi mình đừng thằng ngày nào lời tìa vật đà nâng bỏ này ôi sợi bàn cái đầy sọc tục lạc bà ra thu lọc sọc mùi đoàn bàn bừng bạc hà ai bỏ đòi phịp gọt cái đầy ít là hà rồi bê con vò ấy lời bên này tục sao mọc đòn tu bạc hà bàn dù có mình ai chui ở vầy bàn lời cứ miền tài bừng ôi chúi nôm chốt mai à rõm đại công phùng kìm cọm ở sợ bời bàn chúi đòn lời bỏ rõ khăn ông chân ôi bàn đừng thả bên này công phúng khóa phiếp sốc xa đòi bàn hơi bình lưu bà chàng hạng bài sổ áp bắt ổ rớt xa mây khơi tay bộ bộ khám ơi thơm mây bọc bằng chung chích ngô ngực tì thàn công xót tiền có rơ lực bóng bàn rù bàn rùm lông ở tử tử hơi đạp hìa nữ tay ông quý bên châu chân cung mẹ ai cái bài mọt bóng ụt sổ bê đại cho tổ chạy bọc mộc bằng phản sọ bằng hai bà tí mục đô sang xong về ai phải thật bọn có chú chún tự đòi xin nàm tức phần này hạ cung bông trong rung lệ cái đầy tục ở nhà nà mà nẹ bản đừng nê trả tên cú có nữ xin nghiêm chân nữ tay không bằng xâm lưng bài chán đại rịp nâng ọc bình lưu đại thọp tại phần lưu thả rùi không như gì mà nẹ anh tại tạch thả ôn mình chưa thả bọn có bọt bị xa nha thế hay ôn chưa thả thằng ngày nào mùi bọn nâng mơ rộng ôn bà hai chị bình đi bọn rộng vô hơi từ bọn cô xa đại ôn bán sáng có nữ tài mạnh ách ôi lục hai bọn rẻ bọn phư đuổi môn ôn nâng rung chạm bọn nà mùi khai bạn có lòng phận vì chết có nữ tài mạnh ách tụ tụ đâm nâng ở bây sọc ông bình đập hìa đòi cái đây nực à lại khăn bì có xâm ra chất phư đâm ná cho lòng khách khai đòi chung ngài đâm bây tư lụi mơ niên bọn tài của ôi xa đài đòi xa rô bọn tè trừ bàn bật rùm tèng thủy bằng ủi có trở chạy con lực chạy sao nâng màn ai ở kia khơi vô tâm yên niêm đôi sọc đồn lời trong cơ rõi bàn trăm tay vô tật lọc một bình đòi sự kết đầy màn ở chất nâng tất tập hiệp đai miền nơi châm phố mục lệch tù đồ sạp đai thọp tẹt tố có pra mệnh bàn cụp giá cứ miên tay ca khỏi chất còn tại vị chất chạy chanh phốt ở bì mục tên niêng bàn bằng tình đạp hìa có ngược khuôn mộc cho phải cơ bài mọt châm răng bằng ủi xâm lấn mơ tư tì thị liên mục tế đại thọp tại bàn ông quỳ lê nhằm à hà nâng bỏ lại cho mùi vị chân
ប៉ុន្តែពេលនេះវាបានខ្លាយទៅជាអតីតកាលអស់ទៅហើយអពីវេលាតាអ្នកពិតជាដាច់ចិត្តចំពោះបរិសនារីមួយគូនេះណាស់មែនទេហេតុអ្វីក៏មិនប្រណីផ្ដាល់ក្តីអាណិតឲ្យគេបានយល់មុខគ្នាបន្តិចទៅត្រឡប់ទៅដល់ផ្ទះវិញវិចិត្រក៏ទទួលបានលិខិតអញ្ជើញឲ្យចូលរួមនៅក្នុងមង្គលការដែលគេធ្លាប់បានទៅចូលរួមពិធីភ្ជាប់ពាក្យកាលពីមុននោះប៉ុន្តែគេមិនត្រូវបានអញ្ជើញជាភ្ញៀវធម្មតាទេគឺចាស់ទុំសូមនាំពរឲ្យគេធ្វើជាអ្នកកំដរកូនកំឡោះដោយឃើញឪពុកម្ដាយពេញចិត្តជាមួយនឹងការស្នើសុំនេះគេក៏សម្រេចចិត្តធ្វើតាមក្នុងពិធីមង្គលការនេះត្រូវបានរៀបចំឡើងយ៉ាងល្អប្រណិតតាមប្រពៃណីបុរាណខ្មែរដែលមានមិនអោយខ្វះចន្លោះការតុបតែងរួមឆាកសុទ្ធសឹងធ្វើឡើងដោយខ្លួនឯងតាមរយៈការជួយជ្រោមជ្រែងពីអ្នកជិតខាងរួមគ្នាដោយផ្កាភ្ញីបន្លែផ្លែឈើគឺសុទ្ធសឹងតែប្រើប្រាស់ដោយដំណាំខ្លួនឯងដែលប្រមូលកសិផលពីក្នុងចម្ការត្រីសាច់មាន់ទាជ្រូកក៏ជារបស់ខ្លួនឯងដែរគ្រប់គ្នាមានតែស្នាមញញឹមសប្បាយរីករាយដោយការញ៉ាំភោជនាហារនិងការរំជ្រៀងទាំងកំឡោះនិងក្រមុំទាំងចាស់ទុំគ្រប់ស្រទាប់វណ្ណៈមិនថាប្រុសស្រីចម្លែកអីតែវិចិត្រដែលកំពុងឈឺស្អិតក្នុងបេះដូងមិននិយាយស្ដីព្រោះតែចិត្តស្រមៃនឹកដល់ដាភីរហូតពេលខ្លះលួចស្រមៃថាចង់ឲ្យមង្គលការនេះជារបស់ខ្លួនជាមួយនឹងនារីដែលខ្លួនស្រឡាញ់ប៉ុន្តែគ្រប់យ៉ាងវាបានត្រឹមស្រមៃមិនដឹងថាពេលនេះស្រីខ្លះចិត្តឬនៅតែអ្នកគិតថានឹងមានរឿងអ្វីកើតឡើងបន្តទៀតនៅក្នុងដំណើររឿងនេះបន្ទាប់ពីមង្គលការត្រូវបានបញ្ចប់សពគ្រប់វិចិត្រក៏បានត្រឡប់ទៅបំពេញការងាររបស់ខ្លួនជាធម្មតាឯចិត្តក៏នៅតែប្រាថ្នាចង់យល់ចង់ដឹងអំពីដំណឹងដាភីគ្រប់ពេលវេលានៅរសៀលថ្ងៃបន្ទាប់ឪពុកម្ដាយវិចិត្របានផ្ញើរូបថតកូនរបស់ខ្លួនទៅគ្រួសារដាភីនិងជ្រើសយកតែរូបណាដែលវិចិត្របានថតពីអ្នកជាមួយនឹងកូនក្រមុំចំណុចនេះលោកអ្នកប្រាជ្ញាជាយល់ហើយថាហេតុអ្វីបានជាពួកគាត់ធ្វើបែបនេះថ្លែងអំពីនារីកំសត់កាលបើម្ដាយបានបង្ហាញរូបនោះឲ្យឃើញកាលណាហើយទឹកនេត្រាក៏ហូរមកបន្ថែមលើទុកដែលមានកន្លងលើសពីពាក្យថាឈឺទាំងចិត្តទាំងកាយអ្វីៗត្រូវបានខ្លាយទៅជាអាសាបងលងអស់គំនិតដែលធ្លាប់ជឿជាក់ធ្លាប់ស្បត់ស្បាយជាមួយគ្នាដាភីយំរហូតសន្លប់បាត់ស្មារតីនៅលើដៃម្ដាយព្រឹកបន្ទាប់នាងក៏ដឹងខ្លួនឡើងនៅក្នុងសភាពគេងនៅលើគ្រែដោយដៃស្ដាំម្ខាងមានភ្ជាប់ជាមួយនឹងសេរ៉ូមនិងខាងឆ្វេងមានបងរុំរបួសជាច្រើនកន្លែងកាប់ពិតដៃឆ្វេងរបស់នាងត្រូវបានរបួសប្រេះស្រាមឆ្អឹងខាងក្នុងនៅពេលដែលឪពុកនាងវាយដំរាប់បញ្ចូលនឹងស្នាមជាំជាច្រើនកន្លែងទៀតដែលកំពុងផ្ដល់អាការៈឈឺផ្សាជាពន់ពេកចំពោះយុវនារីដែលមានវ័យក្មេងម្នាក់នេះស្ថានភាពនាងខ្សោយខ្លាំងណាស់ត្រឹមអាចនឹងខ្លួនមែនប៉ុន្តែដៃជើងមិនអាចកម្រើកបានឡើយឯភ្នែកនៅស្រវាំងមើលអ្វីជុំវិញខ្លួនមិនច្បាស់ឡើយរហូតពីថ្ងៃបន្ទាប់ទើបនាងអាចក្រោកអង្គុយនិងទទួលទឹកបបរដែលលោកយាយនាងបញ្ចុកបានតិចតិចពេលខ្លះដោយធុញថប់នឹងបរិយាកាសខាងក្រៅពេលមានគេសួរនាំនាងក៏ឈប់អង្គុយនិងប្រះខ្លួនគេងបែរខ្នងរួចទាញភួយក្រប់មកលើរាងកាយដោយទុកតែនៅប្រឡងមុខបន្តិចនិងបន្តសម្រក់ទឹកភ្នែកម្នាក់ឯងដោយសង្កេតឃើញនាងធូរស្រាលបានច្រើនជាងមុនម្ដាយនាងបានបង្គាប់បរិសុទ្ធដែលជាកូនកំឡោះអ្នកមាននៅក្នុងភូមិម្នាក់បានមកចូលរួមនៅក្បែរនិងមើលថែនាងសពគ្រប់បែបយ៉ាងដោយក្នុងបំណងចង់ឲ្យនាងបែរមកស្រឡាញ់កំឡោះម្នាក់នោះវិញប៉ុន្តែអ្វីៗវាបានខ្លាចទៅជាផ្នត់គំនិតនៃស្នាមរបួសអស់ទៅហើយកុំថាឡើយចិត្តស្រឡាញ់ពេលនេះសំបីមុខអ្នកណាក៏នាងមិនចង់មើលឡើយចុងក្រោយបានត្រឹមតែធ្វើឲ្យនាងស្រែកយំខ្លាំងៗម្នាក់ឯងនិងរើបំរាស់ដាច់ខ្សែសេរ៉ូមអស់គ្មានសល់របួសស្នាមនៅលើដៃជើងក៏ធ្វើទុកឡើងខ្លាំងទៅខ្លាំងទៅដោយឃើញស្ថានភាពបែបនេះមិនស្រួលគ្រប់គ្នាក៏សម្រេចចិត្តទុកឲ្យនាងនៅម្នាក់ឯងមួយរយៈយូរយូរទៅក៏គេឃើញមានលោកយាយទៅបញ្ចុកបបរនាងបានម្ដងម្កាល
นึ่งนิจีบรรจบรรจุกรุบสอบแบบจ้าปนแต่ขมิบบานรัตพอลเอาไว้เลยเนียงก็บานคลายที่จีมนุชุบนิจีสดายจูนยันยมนิจีมาไหนไอใบตรงหมดบังอุจจูนหาเกในกระบะเอาจูนตื่นในดามปุตรีได้สถิตในจิตแต่ยีตาระบอกเนียงจูนสายมาไหนไอแต่มีตึกภายในโฮมงมวยฉนั้นบานกันลองพอดเตอร์ชีวิตระบอนเนียงหักโดยเจสลับมวยทั้งไงรวมมวยทั้งไงประลึมตุลประลุบระหดหยุบรวมเหล่าอัตเรียกคือเนื้อแต่เกยเนื้อเลือกแกรเรียงกายก็จับตามสลิดสลายปัดออกเพียบสระทลาเป็นมวยทั้งไงเกยสังทามันลือเนียงอาจนิยาไว้จมวยแนะนำในบานมันมัดเลยดังหามดอกก็ปราศจากออกซิเจนจมหนุยเรียงกายแตงสรงหรือปึ้งเนื้อเลือกตึกเซรุ่มนั่งตึกเบาๆแต่งๆได้ลูกยีนิ่งบรรจบจีโฮหายกันลองหมดพตีมีในแต่งงงงิขมิ้นไล่ปนลือในดังหามชีวิตสมรภูมิเรศสมัยในวิสนาดออภอมนี้ได้สายการบัดดำหนังส่วนเชิงอมปีกูสนายระบอกขลุนวิจิตกบาลจับตามกึศทาเนียงประหารเจ็บบังพลิกสนายหันเจ้าบัตเตอร์เฮยสลบเปิดได้ในมนุษย์ทำไมทำไมจิจราบานโจมุครองชีวิตตบัดแต่เนียงก็จินเนรีดำมิ้นรูปชาวมสระสะแน่นะแน่นะก็ปัตนาจองบานข้อเปียไว้ได้ขลุนกับปงมิ้นคือตรัมตะเจ็บบรอกสามัญมาเนี่ยได้มิ้นชมุอัตไตตะจีซองซาและบางพันในดาวดตีคือขมิ้นหัดพอลเอาไว้ได้เนียงเตยเรศาแบดงสำหรับขลุนบานอยู่ดอดเป็นนิติลายตาลุกเนี่ยในจ้ามอภิปิเปียได้วิจัดบานตะโจรวมนุเตระหุนมาดอดเป็นนี้แพรดีเกบานดอดไงสำหรับบทมาเนี่ยบัตเตอร์เฮยโดยสร้างในริจิมาได้มีคนเลือกดำบงพ้องกรมครูสาก็บานสำหรับมกพนมปิ้งหนึ่งตัวสำหรับหนึ่งมันตีเป็ดกาลแมนดำไว้สำหรับได้มีผิวเกาะกระไดบรรทบไปลือดำหนังนี้วิจัดก็บานทั่วดำนาเชียงตัวสู่สกตุกปรุงจิมวยอบงได้ระบกลุนวิจิตตมน้องจีโจจัดขมิ้นคลังนะเกยยิ้มหนึ่งลึกใบก้นตัวนุ่งใบถนอมถนอมมันบังอ่อนอยู่สกามาพิบในการใบก้นตัวนุ่งก็เติร์บานเกลุยทอนหนึ่งบรรจุต่อตะการครูซาดาพีมาโดนตีมาโดนนี่บาตุจิตติวดาก็ประหารมันอาจุยอ้อยตมเนตตมน้องในเนตตังปีบานเมาโดยดามเลยนึกปรึกมันตัวมาได้ดาพีนึกแต่มันเจ้าบ่มน้องระบกวนคือบานการรูปถอดไปจัดนั่งกลุ่นขมิ้นนุ่งเตยบังหายในจมพัวหมุนเนียงมันบาดจมเรียบก็ลุกแนบปลายเจ้าอาที่ดังท่าสถานอภิพลจัดเนียงบานแทะดอกกำรันนาหายนับเป็นนิปีมวยขายเตยมวยขายปีมวยทั้งไงเตยมวยทั้งไงมีแต่เพียบอัพอู้ขนมจัดหมกรูมฤตขนมคู่กบาลเนียงจับรามยุ่มลือสำเร็จเจนปีหมดหนึ่งสว่างเอาลายเนียงแดงเรียงกายย้อนเนี่ยหักบรรเจาะจมือมันตอนสาสบายปลุกอยู่ฉน้ำหายยุลายแต่ตุกกลายกลายมงมาได้เนียงก็อ้ายในกระบายหนึ่งบานได้เจอกะอาจเอากอดบานมันจกอาหารฉงันฉงันนึ่งสมอาดกายงูตึกสัดสอบระหดเพียบสระทลาปีมนบานเวิลตลอดมาเวงเดือดสอบแต่สมาร์ดได้ฮะมันมีสติกรุบกรอนกึ่งกี้สมกอลตรองเนียงแต่แต่คลายเนื้อมนุษย์จุ่มเวงขลุ่นสมใบแต่สัตชมาฤกษ์กายได้ทรมจีมดละอก็เป็นนิคลาดขึ้นหมกมันมานเลยปนมานขายกรอยหมกนิ่งก็อายกระออกจินปีเกรดหนึ่งหน้าบานดึกทอมดาถวยตะบัดสมาระใดนิ่งมันตอนนั่งเนาดึกมนบามาได้นิ่งปราอ้อยเตช่วยกือนิ่งเตช่วยบ่าอ้อยเตสดำกือนิ่งเตสดำเปคลาดกรุษาก็จับรามบรอมอมปีสถานเพียบนี้ปนตายตุบใบจีอย่างนาก็ดาวไอเออปุกมาได้นิ่งเนื้อใต้มันบอกบองเจ้าบอมลองได้จ้องอ้อยนิ่งรีบการะหดไงมวยมาได้ยิงบันปรุงเปรียงจมวยกรัวซาเนจิตคางต่อยอ่านญาติเอาโจสดายดังๆหนึ่งมันจำบัดสู้จัดโกนเอาไว้ลายรีไอดาพีก็เช็ดทัดฟื้นตามเนื้อไว้ได้มาได้ยิงบันบังควบหนึ่งมันมีจมตัวเอาไว้ลายพิธีจบปิก็ตรบานปรารบลางพลิมพลิมหายเกยกำนัดแต่มวยสับนาปนนหนึ่งดอกไงรีบกายยกแต่มาโดปรำปีไงบานกันลองพดสมเล่นเพลงกาก็บานรอนดึงลางรมปองเป็นภูมิทล
្លែងអំពីគ្រួសារវិចិត្រនោះវិញក៏ត្រូវបានអញ្ជើញឲ្យចូលរួមជាភ្ញៀវកិត្តិយសក្នុងនាមជាសាច់ញាតិប៉ុន្តែអ្វីដែលចម្លែកគឺម្ដាយឪពុកវិចិត្របានប្រាប់កូនគាត់ថានេះគឺជាការអញ្ជើញឲ្យចូលរួមក្នុងពិធីបុណ្យចម្រើនព្រះជន្មលោកយាយលោកតាខាងដាភៀបាទទោះជាពេលនេះវិចិត្ររៀងរសាយចិត្តខ្លះអំពីដាភៀប៉ុន្តែតាមពិតអារម្មណ៍គេនៅតែអន្តះសាប្រាថ្នាចង់ជុំមុខគូស្នេហ៍កំសត់នោះនិងចង់ដឹងការពិតថាមានរឿងអ្វីខ្លះបានកើតឡើងចំពោះនាងដោយឃើញឱកាសល្អមកដល់ហើយវិចិត្រក៏រត់រះធ្វើដំណើរទៅកាន់ផ្ទះរបស់នាងភ្លាមដោយបំណងតែមួយគត់គឺបានជួបមុខនារីបណ្ដោះចិត្តរបស់ខ្លួនមិនបងអង្គយូវិចិត្រក៏រៀបចំខ្លួននិងទីម៉ូតូជិះទៅមុនដោយមិនរងចាំធ្វើដំណើរតាមរថយន្តជាមួយឪពុកម្ដាយរបស់គេឡើយដំណើរតាមផ្លូវដ៏វែងអន្លាយហាក់នៅសានឆ្ងាយព្រោះខានទៅយូរទិដ្ឋភាពតាមផ្លូវក៏សឹងផ្លាស់ប្ដូរសង្ឃឹមថាគូស្នេហ៍ខ្ញុំមិនផ្លាស់ខ្យល់បក់មកខ្លាំងតែមេចាប់ដើមងងឹតព្រោះពពកបាំងបិទពន្លឺសូរិយាហាក់ចង់ខត់ចិត្តមិនឲ្យយេត្រាទៅជួបស្នេហាដែលខានជួបភ័ក្រដំណើរមកដល់ផ្លូវបំបែកនៅក្នុងភូមិវិចិត្របានចាំយ៉ាងច្បាស់ហើយក៏បត់ម៉ូតូទៅយ៉ាងលឿនចម្លែកខ្លាំងណាស់នៅតាមផ្លូវហេតុអ្វីក៏ឃើញតែមនុស្សម្នាស្លៀកពាក់ថ្មីថ្មីស្អាតស្អាតហាក់ដូចជាកំពុងទៅចូលរួមកម្មវិធីសប្បាយអ្វីមួយចូលតាមផ្លូវបាត់ជ្រៅបន្តិចក៏លេចឡើងនូវសំឡេងភ្លេងការយ៉ាងគ្រលួចពីចុងភូមិហេតុអ្វីមនុស្សសំឡេងបន់ឬក៏ខ្ញុំមកវិញផ្លូវរំលងតែប៉ុន្មាន100ម៉ែត្របន្ទាប់ផ្ទះដ៏ធំស្គមស្កាយរបស់ឪពុកម្ដាយដាភៀក៏បានបង្ហាញខ្លួនឡើងនៅចំពោះមុខវិចិត្ររួមទាំងរោងការដ៏ស្អាតដែលត្រូវបានគេតុបតែងឡើងយ៉ាងប្រណិតភ្ជាប់ជាមួយស្លាកឈ្មោះកូនកំឡោះដែលមិនស្គាល់អ្នកប៉ុន្តែយល់ច្បាស់ជាក់គឺកូនក្រមុំហៀងរដាភៀដែលជាកំពូលនារីក្នុងចិត្តរបស់ខ្លួនហាក់កំពុងមកឆក់អង្រួនយកបេះដូងវិចិត្រទៅឋានរូបបាត់ហើយគេឈរសម្លឹងមើលស្លាកឈ្មោះនោះទាំងខ្លួនប្រាណប្រឡាក់ទៅដោយធូលីមុខការពារនិងម៉ាស់ស្រោមដៃសុទ្ធសឹងតែមិនទាន់ដោះចេញទឹកភ្នែកក៏ចាប់ដើមស្រក់មកទាំងដោយមិនដឹងខ្លួនមិនអស់ចិត្តនឹងអ្វីដែលគេកំពុងឃើញផ្ទាល់ភ្នែកនៅពេលនេះហេតុអ្វីវាសនាតម្រូវឲ្យមនុស្សជួបតែរឿងខ្លោចផ្សាបែបនេះបើនាងចង់ក្បត់ឬបែកពីខ្ញុំហេតុអ្វីមិនប្រាប់សារភាពតាំងពីដំបូងមកហេតុអ្វីឲ្យខ្ញុំត្រូវរងចាំដោយក្តីឈឺផ្សាចាំរហូតទាំងមិនដឹងខ្លួនថាត្រូវបាននាងកុហកជាយូរខែឆ្នាំរហូតមកដល់ពេលនេះខ្ញុំដឹងច្បាស់ហើយថាហេតុអ្វីបានជានាងមិនណែផ្ដល់ដំណឹងអ្វីសោះមកកាន់ខ្ញុំគឺព្រោះតែគេបានរកឃើញមនុស្សល្អជាងខ្ញុំរាប់រយដងទៅហើយគិតរួចវិចិត្រមិនបានគិតយូរក៏ធ្វើដំណើរចាកចេញត្រឡប់មកវិញទាំងដោយមិនបានជម្រាបជូនដំណឹងទៅកាន់ឪពុកម្ដាយឬសាច់ញាតិណាទាំងអស់ប៉ុន្តែតាមពិតទៅពួកគាត់ទាំងអស់បានដឹងទុកមុនយ៉ាងច្បាស់ទៅហើយថាវិចិត្រនឹងមិនអាចប្រឈមមុខនឹងឃើញដាភៀស្លៀកឈុតអាពាហ៍ពិពាហ៍នៅក្នុងថ្ងៃមង្គលនេះបានឡើយគេនឹងខូចចិត្តហើយនឹងត្រឡប់ទៅវិញដូចដែលបានគិតទុកមែនធ្វើត្បិតពេលនេះពួកគាត់បានសម្រេចបំណងគ្រប់យ៉ាងហើយតាវិជាព្រំលិខិតដែលបានកំណត់ទុកមកមែនឬទេគឺតម្រូវឲ្យមនុស្សល្អបែរជាត្រូវមានវាសនាជួបតែការប្រោតប្រាសព្រោះតែការក្រឡាស់ពាក្យនៃចាស់ទុំទាំងសងខាងក្នុងបំណងត្រឹមតែចង់បំបែកកូនស្ទើរតែខ្សែផុតទាំងប្រាណលទ្ធផលត្រឹមបានគឺបែកទាំងមិនដឹងការពិតដែលបានរួមរិតអស់មកជាយូរឆ្នាំអ្នកស្មោះបានត្រឹមស្មោះអ្នកចាំបានត្រឹមចាំព្រោះព្រំដែនវណ្ណៈវាបានមកបង្ខាំងកែប្រែគ្រប់យ៉ាងនៅលើផ្លូវជីវិតក្នុងអពីពិពាដ៏សបាយក្អាកក្អាយចំពោះអ្នកពងរត់ប៉ុន្តែវាប្រែទៅជាកំសត់និងសោកសង្រេងចំបែងអាណិតដល់រូបស្រីដែលកំពុងពងវេងវងវាន់ស្ទើរតែមិនគ្រប់ស្មារតីបង្ខំឲ្យមានស្វាមីទាំងគ្មានព្រមព្រៀងព្រោះតែសម្រស់និងរូបឆោមបរោះប្រាថ្នាលោមប្រឡែងអ្នកនិតត្បិតពេលនេះខ្លាចជាប្រពន្ធទៅហើយមិនទាន់បានមួយសប្តាហ៍ឡើយនាងក៏បានចាញ់កូនមួយឆ្នាំក្រោយមកដោយអាយុនិងរាងកាយកាន់តែជ្រេជ្រាលលោកយីរបស់ដាភៀក៏បានឈឺជាទម្ងន់រហូតមានការនិមន្តព្រះសង្ឃនិងចាស់ទុំទៅផ្ដល់ព្រះធម៌ជារៀងរាល់យប់ហើយមិនយូរប៉ុន្មាន
ឪពុកម្ដាយរបស់អភិយក៏បានរៀបចំពិធីចម្រើនព្រះជន្មជូនគាត់តាមគន្លងប្រពៃណីសាសនាក្រឡេកទៅមើលអភិយនាងក៏បានសម្រាលកូនបានកូនស្រីម្នាក់ដែលមានមុខមាត់ដូចបេះបិទទៅនឹងនាងជាម្ដាយប៉ុន្តែគួរឲ្យសោកស្ដាយដែលជីវិតគ្រួសារនាងមិនសូវជាល្អឡើយក៏ព្រោះតែស្វាមីនាងជាមនុស្សដែលមិនសូវមានអធិស្ឋានល្អនៅក្នុងការរស់នៅប៉ុន្មានទេហើយតែងតែបង្កទុក្ខសោកឲ្យនាងនឹងទឹកភ្នែកមិនលុះថ្ងៃឡើយពិធីបន់តូចមួយក៏បានប្រព្រឹត្តឡើងដោយមានការចូលរួមពីសំណាក់ចាស់ទុំជាច្រើនរួមនឹងបងប្អូនសាច់ញាតិមកពីគ្រប់ទិសទីហើយពេលនោះក៏ស្រាប់តែលេចមុខវិចិត្រនិងគ្រួសារបានទៅចូលរួមដែរតែនឹងមានរឿងអ្វីកើតឡើងទៀតទៅតាមពិតជាមួយឆ្នាំមកនេះវិចិត្រនៅតែនឹកឃើញរឿងរ៉ាវកន្លងហាក់នៅជាប់នឹងកែវភ្នែកនៅឡើយប៉ុន្តែវាក៏បានរសាត់ផុតខ្លះទៅតាមខ្យល់នៃអតីតកាលចំពោះវត្តមានរបស់គេនៅពេលនេះគឺមកត្រឹមតែចង់ចូលរួមធម្មតាដូចតែសាច់ញាតិដទៃហើយក៏រត់តែមិនប្រាថ្នាជួបអ្វីដែលគេមិនចង់ឃើញម៉ោងជាង10ទៅហើយនៅឡើយមិននឹកចង់ឃ្លានអ្វីសោះដោយធុញថប់ក្នុងចិត្តពេកគេក៏នឹកឃើញទៅដល់ដើមពុទ្រាដែលធ្លាប់ទៅលេងកាលពីអតីតកាលក៏នឹកចង់សម្រាលអារម្មណ៍លំហែចិត្តត្បិតជាទីស្ងប់ស្ងាត់ប្រហែលជាមិនមានអ្នករំខានគិតហើយក៏បោះជំហានចាក់ចិនទៅតម្រង់ទីនោះភ្លាមអ្វីៗនៅដូចគ្រប់យ៉ាងទាំងអស់ឃើញទាំងផ្លែពុទ្រាទុំជ្រុះរត់រីក្រោមដើមបិទលហែងាកមើលទៅទុំតូចក៏ចាប់ផ្ដើមមានស្លែនេះក៏ព្រោះតែបាត់ម្ចាស់ថ្នាក់ថ្នមវាយូវសានរដូវបក់នោមយកទាំងក្លិនស្រូវដែលទើបច្រូតកាត់រួចបន្សាយក្លិនក្រអូបជាពន្លឹកហាក់កំពុងនោមចិត្តឲ្យគិតរឿងអតីតកន្លងងាកមើលមកគល់ក៏ឃើញទាំងស្នាមឆ្លាក់ឈ្មោះអូនបងវាផ្លាយតែនៅល្អបាត់ខ្លាយទៅជាមនុស្សផ្សេងទៅហើយកំពុងអណ្ដែតអណ្ដូងម្នាក់ឯងស្ងាត់ស្ងាត់ក៏ស្រាប់តែឮសំឡេងជើងមនុស្សបានដើរមកដល់ក្រោយខ្នងវិចិត្រក្រោកឈរនឹងក្រឡេកទៅក្រោយម្ដងក៏ស្រាប់តែជួបដាភីដែលកំពុងឈរភាំងមើលគ្នាទាំងដៃមានកំពុងកាន់កូនក្មេងតូចនៅខាងស្ដាំតើនឹងមានរឿងអ្វីកើតឡើងបន្តទៀត